បុរសម្នាក់នេះទោះបីជាលោកមានអាយុច្រើនដល់កម្រិតណាតែសង្សាររបស់លោកគឺនៅតែក្មេងជានិច្ចលោកមានឈ្មោះថា Leonardo DiCaprio ច្បាស់ណាស់គ្រាន់តែឮឈ្មោះនឹងឃើញមុខភ្លាមខ្ញុំជឿថាបងប្អូនគឺស្គាល់ផ្លែតែម្ដងព្រោះលោកគឺជាតារាសម្ដែងលំដាប់ថ្នាក់ពិភពលោកហើយបងប្អូនយើងភាគច្រើនគឺស្គាល់លោកតាមរយៈខ្សែភាពយន្តរឿងកប៉ាល់ Titanic នោះឯងបច្ចុប្បន្ននេះ Leo លោកមានវ័យ50ឆ្នាំទៅហើយពីមុនលោកគឺជាបុរសសង្ហាបច្ចុប្បន្ននេះទោះបីជាជ្រេតាមអាយុក៏នៅតែសង្ហានោះដែរគឺសង្ហាបែបចាស់ហើយថ្ងៃនេះខ្ញុំនឹងមកនិយាយអំពីចំណុចមួយចំនួនរបស់ Leoដែលរូបលោកត្រូវបានជ្រេតាមអាយុតែសង្សារឬដៃគូរបស់លោកគឺនៅតែក្មេងដដែលអាចនិយាយបានថា22ឆ្នាំគ្មានថ្ងៃព្រោះប្រែបើតាមការស្រាវជ្រាវរបស់ User Reddit បានទៅប្រមូលទិន្នន័យតាំងពីឆ្នាំ1999រហូតដល់ឆ្នាំ2022មកគឺគេបានរកឃើញថា Leo មានសង្សារទាំងអស់9នាក់ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺសង្សាររបស់លោកមិនដែលមានអាយុលើសពី25ឆ្នាំនោះឡើយអាចនិយាយបានថានារីទាំង9នាក់នោះគ្មានអ្នកណាអាចមានទំនាក់ទំនងស្នេហាជាមួយលោកឲ្យបានឆ្លងអាយុ25ឆ្នាំនោះទេគឺគ្រាន់តែអាយុ24ឬចូលពាក់កណ្ដាល25ឆ្នាំអីនឹងត្រូវបានលោកបោះបង់ចោលជាមុនឬមានបញ្ហាអ្វីមួយដែលអាចធ្វើឲ្យពួកគេបែកបាក់គ្នាតែយ៉ាងណាក៏ដោយបច្ចុប្បន្ននេះសង្សាររបស់លោកគឺនាង Victoria Ceretti តារាម៉ូដែលជនជាតិអ៊ីតាលីកំពុងតែស្ថិតនៅក្នុងវ័យ25ឆ្នាំហើយបងប្អូនចាំមើលទាំងអស់គ្នាថានាងអាចមានទំនាក់ទំនងស្នេហាជាមួយនឹង Leo ឆ្លងដល់វ័យ26ឆ្នាំដែរឬទេហើយបើសិនជាការផ្ដាច់ចំណងស្នេហាឲ្យតែពួកនាងឆ្លងវ័យ25ឆ្នាំវាគឺជាចេតនាពិតរបស់ Leonardo ពិតមែននោះតើបងប្អូនគិតថាទង្វើមួយនេះវាពិតជាខុសឆ្គងដែរឬទេ complete comment ពីការយកឃើញរបស់អ្នកនៅខាងក្រោមវីដេអូនេះបងប្អូនដឹងអត់ថាខ្ចងកម្មប្រមាឬកម្មប្រមាសមុទ្រវាមិនមែនជាអំបោរបស់ខ្ចងនោះឡើយហើយក៏មិនមែនជាអំបោរបស់កម្មប្រមាដូចគ្នាតែវាគឺជាអំបោរបស់ផ្កាយសមុទ្រទៅវិញទេហើយគេហៅវាបែបហ្នឹងគឺដោយសារតែខ្លួនរបស់វាដូចខ្ចងចំណែកបន្លារបស់វាគឺដូចកម្មប្រមាតែអំបោរបស់វាគឺជាផ្កាយសមុទ្រកម្មប្រមាសមុទ្រគឺមានច្រើនប្រភេទខ្លាំងមែនទែនខ្លះមានបន្លាវែងខ្លះមានបន្លាខ្លីហើយមានរូបរាងស្អាតខ្លះដូចផ្កាហើយខ្លះទៀតក៏ដូចក្របបែកតែគេនិយមញ៉ាំបំផុតគឺអាប្រភេទពណ៌ខ្មៅវាគឺជាសត្វដែលចូលចិត្តរស់នៅតាមតំបន់ផ្កាថ្មទូទាំងសកលលោកនិងចូលចិត្តស៊ីសារាយសមុទ្រធ្វើជាអាហារនិងសត្វណាដែលគេចមិនទាន់មាត់របស់វាគឺនៅខាងក្រោមខ្លួនរីឯគូរបស់វាគឺនៅខាងលើក្បាលទៅវិញការបំលាស់ទីរបស់វាគឺពឹងផ្អែកទៅលើក្រសែទឹកដើម្បីធ្វើដំណើរពីកន្លែងមួយទៅកាន់កន្លែងមួយដោយសារតែវាគឺជាសត្វដែលមានបន្លាពេញរាងកាយនិងវែងវែងបែបនេះធ្វើឲ្យវាមិនអាចដោយញីគ្នាជាលក្ខណៈភាពស្និទ្ធស្នាលដូចជាខ្ចងស្រែរបស់យើងនោះទេគឺពួកវានឹងរួមភេទគ្នាតាមរយៈ Bluetooth តើ Bluetooth យ៉ាងម៉េចច្បាស់ណាស់មិនដូចជា Bluetooth បើកទៅបាសនោះឡើយគឺមីញីនឹងអាចឈ្មោលតែងតែប្រលែងពងនិងមេជីវិតបន្តពូជរបស់ខ្លួនឲ្យរស់សត្វអណ្ដែតទៅតាមក្រសែទឹកពេលពួកវាជួបគ្នានឹងបង្កកំណត់ដោយខ្លួនឯងតែម្ដងហើយនិយាយបានថាបើសិនជាមនុស្សយើងធ្វើជាងបានវិញគឺថាស្រួលខ្លាំងមែនទែនមិនបាច់ជួស្ដីគ្នាឲ្យអស់លុយនោះទេបើមានសង្សារផ្ទះចិត្តខាងគ្នាវិញគ្រាន់តែប្រលែងមេជីវិតឲ្យហោះទៅរកគ្នាហើយពេញអាកាសហោះជាប់ពេញរបងផ្ទះតែម្ដងចំពោះពណ៌លឿងលឿងដ៏គួរឲ្យចង់ញ៉ាំដែលអ្នកមានហ៊ានចំណាយលុយរាប់រយដុល្លារដើម្បីទិញវាមកញ៉ាំនឹងគឺជាអវយវៈបន្តពូជរបស់វាហើយសរីរាង្គមួយនេះគឺមានទាំងនៅជាមួយមីញីនិងអាចមូលដូច្នេះបងបងដែលតែងតែទិញយកមកញ៉ាំតិចអាចដឹងថាអាលឿងលឿងដែលយើងទិញមកញ៉ាំនឹងគឺជាប្រដាប់ភេទបន្តពូជរបស់វានោះទេ